ឯងណា អីបង ចុំឯងអាគេហ្នឹងហ៎ ជាងប្រគុណបង នេះជាងប្រគុណ ហើយបើឯងទៅមកពីណា ហើយសួរឯងមកពីណាអញត្រូវសួរឯងថាឯងមកពីណាឯងមកធ្វើអីអានេះផ្ទះអញ ខ្ញុំជាងប្រគុណមែនតើហើយបើឯងលេងដើរចោលផ្ទះអញ្ចឹងអត់មានគិតជួយមកប្រពន្ធទេនេះឃើញប្រពន្ធនៅម្នាក់ឯងដល់ពេលប្រគុណស្ទះមានពីណាគេជួយធ្វើជួយអីហើយគាត់ទេហៅខ្ញុំមកខ្ញុំមិនមកជួយធ្វើគាត់ អញអត់ជឿហ្មងវាមិនដែលហើយប្រគុណអញស្ទះមកពីណាបើអញនៅរាប់ឆ្នាំចេះមកនិយាយឯងកុហកអញហ្នឹង ត្រីអាំងពេលដែលទុកចោលឆ្មាវាតែងលួចលួចស៊ីហើយ តាំងពីមុនណាអញគ្រាន់តែសង្ស័យឥឡូវដូចការសង្ស័យមែន តស៊ូ អញឯងទទួលស្គាល់អញផឹកស៊ីដើរលេងអត់ប្រយោជន៍មិនដែលធ្វើការអញទទួលស្គាល់ឃើញអញចង្វឹងណាចង្វឹងណាអួបនួននេះផឹកច្រាឆ្នាំរាល់ថ្ងៃអញអត់មែនអត់ដឹង10ដឹង9ទេអញដឹង10ដឹង20ណានាងឯងមានចាហាយយកប្រុសនេះ អីទៅមកពីណាហ្នឹង ខ្ញុំទៅមកពីផ្សារទិញសាប៊ូកក់សក់ក្លិនហ្នឹងណាចែ អាហ្នឹងល្អប្រើមែន ល្អប្រើណាផលិតផលរបស់កូនខ្មែរយើងណាចែ ចំណាប់ផ្ទះអញផ្ទះដែរឯងណាអឺឯងវ៉ាបាយទឹកនៅឯណាវើយអត់ចេះរៀបចំអត់ដឹងថាឆ្មាហ្នឹងមកផឹកអីហ្នឹងណាវាដឹងទៅឯណាអាផ្ទះគេលែងនៅនៅផ្ទះឯងហ្មងមើលទៅបាទឯងណាបាយណែណាអើយ អីបង ចុំឯងអាគេហ្នឹងហ៎វាមកអីប្រពាក់ប្រពូននៅនៅប្រគុណយើងហ្នឹងហ៎ ជាងប្រគុណបង នេះជាងប្រគុណ ហើយបើឯងទៅមកពីណា ហើយសួរឯងមកពីណាអញត្រូវសួរឯងថាឯងមកពីណាឯងមកធ្វើអីអានេះផ្ទះអញផ្ទះអញផ្ទះ ខ្ញុំជាងប្រគុណបងប្រពន្ធបើឯងហៅឲ្យខ្ញុំមកជួយធ្វើប្រគុណនេះឥឡូវខ្ញុំធ្វើលែងស្ទះហើយបងគុណបើឯងមុនហ្នឹងស្ទះអញឡើងពេញហ្នឹង អញធ្លាប់ឃើញតាគេលក់អីវ៉ាន់អនឡាញឥឡូវមានជាងប្រគុណអនឡាញទៀតអា មានណាបងខ្ញុំជាងប្រគុណមែនតើហើយបើឯងលេងដើរចោលផ្ទះអញ្ចឹងអត់មានគិតជួយមកប្រពន្ធទេនេះឃើញប្រពន្ធនៅម្នាក់ឯងដល់ពេលប្រគុណស្ទះមានពីណាគេជួយធ្វើជួយអីហើយគាត់ទេហៅខ្ញុំមកខ្ញុំមិនមកជួយធ្វើគាត់ អញអត់ជឿហ្មងវាមិនដែលហើយប្រគុណអញស្ទះមកពីណាបើអញនៅរាប់ឆ្នាំអញមានអាចណាជុះបើអញផឹកតែច្រាណាចេះមកនិយាយឯងកុហកអញហ្នឹងហ៎ ចុះអារឿងប្រគុណស្ទះវាមិនទៀងបងយើងមើលវាមិនឃើញទេអាហ្នឹងតែវាស្ទះវាស្ទះភ្លាមភ្លាមហ្មង បងបងឯងគុំគិតចឹងមើលមិនមែនណាគាត់ ឈប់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 បាត់មាត់ប្រពន្ធល្អបបផុសផង់ណាតាំងពីមុនណាអញគ្រាន់តែសង្ស័យឥឡូវដូចការសង្ស័យមែនអញឯងទទួលស្គាល់អញផឹកស៊ីដើរលេងអត់ប្រយោជន៍មិនដែលធ្វើការអញទទួលស្គាល់ព្រោះឯអញវាអត់ធ្វើការមែន ឃើញអញចង្វឹងណាចង្វឹងណាអួបនួននេះផឹកច្រាឆ្នាំរាល់ថ្ងៃនេះអញអត់មែនអត់ដឹង10ដឹង9ទេអញដឹង10ដឹង20ណានាងឯងមានចាហាយយកប្រុសនេះត្រីកជ្រងក្បាលក្បាលប៉ុន្មានវិញមួយអើមួយបានមួយនាងឯងមានចាហាយមែនហ៎ អត់ទេបងខ្ញុំមិនសាហាយប្រពន្ធបងឯងណាប្រពន្ធបងឯងសភាពចង់ងាប់ហ្នឹងខ្ញុំមានទៅសាហាយប្រពន្ធបងឯងស្អីបងឯងមិនចេះចោតខ្ញុំអញ្ចឹងចោតខ្ញុំទាំងរស់ហ្មងខ្ញុំជាងប្រគុណបងឯងខូច credit ខូចអាញាបានជាងប្រគុណខ្ញុំអស់ហើយ ឯងលើកក្រោយអាបើសិនណាអញឃើញចែងបើមិនងាប់អញងាប់អញហ៎ បងឯងនិយាយដែរដែរដូចអត់ចេះស្ដាប់គ្នាអញ្ចឹងឥឡូវម៉ែបងឯងកុំមាត់សិនខ្ញុំនិយាយសិនខ្ញុំចង់ប្រាប់ថាបងឯងដើរចោលផ្ទះអញ្ចឹងវាអត់ល្អទេទុកប្រពន្ធនៅម្នាក់ឯងបងឯងឃើញចង់និយាយថាអាត្រីអាំងពេលដែលទុកចោលឆ្មាវាតែងលួចលួចស៊ីហើយបងឯងអត់មានដើរចោលទេចោលសបែងអញ្ចឹងទេណាហើយដើរមិនមែនតែដើររកស៊ីទេដើរផឹកដើរអីអញ្ចឹងងាប់ហើយឥឡូវខ្ញុំទៅវិញខ្ញុំជិលញញ៉ៃ ហេអត់មានទៅឯងអត់នៅផឹកមែនអញសិន ខ្ញុំមិនមែនអ្នកផឹកណាខ្ញុំជាងប្រគុណខ្ញុំអ្នកធ្វើការ ខ្ញុំអត់ចេះផឹកទេបើឯងផឹកតែមួយក្រុមការងារមិត្តភក្តិឯងហ្នឹងទៅ ថ្ងៃក្រោយឃើញអាឯងវិញបើមិនងាប់អញគឺងាប់អញឯងអត់មានមកផ្ទះអញទៀតទេចាំមើលចាប់ពីស្អែកអេអត់ស្អែកចាប់ពីទួនាទីនេះតទៅពីវិនាទីហ្នឹងណាម៉ោងម៉ានមើលមកអត់ឃើញអញនៅផ្ទះអត់ទៅណាទេតែចាំមកចូលប្រគុណក៏អញនៅអង្គុយរាប់តែចាំមកឈ្មោះឈ្មោះវាយអាចមកហ្នឹងទៀតតែឯងចាំមកទៀតងាប់ហើយសន្យា អូអត់ទេខ្ញុំអត់មកឲ្យបើឯងឃើញមុខទៀតទេខ្ញុំមកតែការងារជាងប្រគុណខ្ញុំទៅឥឡូវខ្ញុំចាប់ការងារខ្ញុំទៅវិញហើយ អញនៅបន្តដំណើររងចាំជ្រៃជើងល្អនេះឯងចាំមើលតាមានអាណាប្រុសឈ្មោលណាមកទៀតដឹងតាអញកាប់ឯងដល់ងាប់ហើយឲ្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 យដឹង ហ្នឹងហើយបើឯងនៅមើលថែពុនទៅ ដល់ហើយ ចាអើយដាក់កាហ្វេខ្ញុំមួយ តាដល់ដងហ្នឹងមែន ចាចា ចាំតិចចឹងហើយទៅមកពីណាហ្នឹង ខ្ញុំទៅមកពីផ្សារទិញសាប៊ូកក់សក់ក្លិនហ្នឹងណាចា សាប៊ូម៉ាក់អីគេ សាប៊ូក្លិនចា អូសាប៊ូក្លិនហ្នឹងហ៎អាហ្នឹងល្អប្រើមែន ល្អប្រើណាផលិតផលរបស់កូនខ្មែរយើងណាចាសាប៊ូកក់ពេលដែលយើងកក់ទៅធ្វើឲ្យសក់យើងរឹងមាំហើយអត់ងាយជ្រុះទេហើយសាប៊ូអប់ពេលដែលយើងអប់ទៅធ្វើឲ្យសក់យើងអាលាស់អាលងអានេះសាប៊ូអប់អានេះសាប៊ូកក់ចាសំខាន់ណាស់វាមានវីតាមីន E និងវីតាមីន B5 ទៀត ចាំមកដូរប្រើអាហ្នឹងដែរនេះព្រោះអីនេះចក់សក់ចាយកក់ទៅដូចមិនទេ អូចាចៃសក់មានសក់ជ្រុះអីចៃដូរមកប្រើសាប៊ូហ្នឹងវិញទៅ ហើយកំងកំងកំងរត់ទៅណាមិនបានហើយអាស្នាដៃគេធ្វើមិនថឹកគេមិនជាប់ចិត្តមកជាប់ចិត្តស្នាដៃអាមនុស្សប្រមាក់ដូចឯងណាអាការងាររវល់នេះរវល់លុយដឹងទៅឯណាអស់ អូយបងឯងបងទោះបងឯងប្រមឹកមែនប៉ុន្តែស្នាដៃបងឯងធ្វើទៅវាស្អាតចឹងហើយបានគេកំងបងឯងច្រើនហ្នឹងណាខ្ញុំមានតែសប្បាយចិត្តពេលឃើញគេកំងបងឯងច្រើនអញ្ចឹងទៅយើងបានលុយហ៎បង អើយលុយបងដឹងតែលុយហើយតែវាហត់ហើយបានលុយមកនេះហើយអត់បានផឹកអត់បានស៊ីដែរដឹងរលុយមកទៅអី ហើយចឹងបងឯងរកថ្ងៃហ្នឹងបងឯងរកគិតតែផឹកទេបងឯងគិតទុកចាស់ពេលយើងចាស់ទៅទេ គេកំពងកនៅឈរឪបងគាត់បដៅថាកំពងកនៅឈរផឹកបាននោមបានផឹកទៅបងបើសិនណា TikTok Facebook ល្បីឲ្យផុសឲ្យផុសប្រាប់ភ្ញៀវគេគ្រប់គ្នាផុសរកស៊ីបើបងផុសដាក់ថាលោកអ្នកមិនបាច់ទិញខ្ញុំទេព្រោះគ្មានពេលដើរផឹកទេខាតការងារផឹកខ្ញុំអស់ហើយផឹកតាំងពីខ្មោចតារហូតដល់ឪតែគ្រាន់ឪអត់ទាន់ងាប់បើឪងាប់ល្បីឪមួយទៀត បានទេខ្ញុំមិនចង់និយាយអីច្រើនមួយបងឯងខ្ញុំធ្វើការងារខ្ញុំវិញ ទៅឯណា អាទៅណាមិនតិចទៀតខ្ញុំត្រូវដងទឹកដងអីដាក់ពីង ហើយដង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 ទឹកឯណាដងទឹកឯណា នៅក្រោយអូយើងហ្នឹង អេអ no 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 នេះដងអាទឹកចិត្តចិត្តនេះបានហើយឆ្ងាយផុតពីភ្នែកអត់បានទេអត់ទុកចិត្តទេអាជាងប្រកួតនឹងមកថ្ងៃមុនខ្វាប់បាត់ទៀតឡអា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 ក្រោយអូចាំបងទៅដងអត់ទេអត់ទេទេទេមើលអញ្ចឹងឯនៅនៅនៅអង្គុយហ្នឹងអង្គុយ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 កន្លែងវិញចូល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 កន្លែងវិញចូលកន្លែងនេះអត់ការទេកុំទៅកុំទៅអត់ការទេអត់ការទេអត់ទុកចិត្តទេលោកឯង ដែល អត់ទុកចិត្តទេឆ្កែហេងអាច